ទស្សនិកជនជាទីមេត្រីបន្ទាប់ពីក្លឹប Real Madrid បានយកឈ្នះក្រុម Osasuna នៅក្នុងការប្រកួត Liga La Liga បានធ្វើឲ្យ Lok Calon Salati ត្រៀមខ្លួនក្នុងការក្លាយជាគ្រូបង្វឹកបាណេដែលបានឈ្នះពានលីកកំពូលថុំថុំទាំង5ដំឡើងគេបង្អស់ក្លឹប Real Madrid បានខ្វះតែ4ពិន្ទុទៀតប៉ុណ្ណោះក្នុងការក្លាយជាម្ចាស់ជើងឯកលីកកំពូល Espagne La Liga ជាលើកទី35របស់ពួកគេយ៉ាងពេញចិត្តហើយក៏ជារនដូវការរបស់លោក Calon Salati កំពុងដឹកនាំក្រុមអេស្ប៉ៃរៀលម៉ាឌ្រីតធ្វើឲ្យលោកខ្លាយជាគ្រូបង្វឹកម្នាក់ដែលបានឈ្នះពានលីកទាំង5នៅអឺរ៉ុបដំណំគេក្នុងចំណោមលីកព្រីមៀរលីកប៊ុនដេសលីกาស៊េរីអេនិងលីកអង់ជាបណ្ដោះអាសន្នលូកកឡុនសូលាទីកំពុងដឹកនាំក្លឹបរៀលម៉ាឌ្រីតជាលើកទី2បានត្រៀមរួចជាស្រេចដើម្បីលើកពានឡាលីกาដោយសារតែនៅស ਾਲ 5ប្រកួតត្រូវបញ្ចប់រដូវកាល2021-2022នេះខណៈបានយកឈ្នះក្រុមអូសាណូណា3-1នៅសប្ដាហ៍ទី33 រុកបាន78ពិន្ទុដាច់ពីក្រុមលេខ2 Atlético Madrid និងក្រុម FC Barcelona តបតក្រុមដែលមានប៊ុន FC Barcelona ជាគូប្រជែងសំខាន់ dans នៅស ਾਲ 7ប្រកួតទៀត Local Consolataí កំពុងនាំមុខគ្រូបងវឹកឆ្នាំឆ្នាំផ្សេងទៀតបន្ទាប់ពីបានឈ្នះពាន4លីកធំធំរួចមកនៅស ਾਲ តែពាន La Liga មួយទៀតបំណងជាមួយនឹងក្លឹប Real Madrid ដោយកំពុងមានភាររយខ្ពស់ក្នុងការឈានទៅការឈ្នះពាននេះសម្រាប់បានជាពាន 5លីកច្រើនជាងគេក្នុងប្រវត្តិសាស្ត្របាល់ទាត់អឺរ៉ុបក្នុងនោះមានក្លឹបធំៗ4ដែលលោកធ្លាប់ដឹកនាំឆ្នះពានដូចជា AC Milan, Chelsea, PSG និង FC Bayern Munich ស្ថិតនៅក្នុងចំណោមគ្រូបង្វឹកឆ្នាំឆ្នាំ7រូបបរិសិទ្ធសញ្ជាតិអ៊ីតាលី Carlo Ancelotti ក compong នៅពីលើលោក Pep Guardiola ដែលបានឆ្នះពាន La Liga, Bundesliga និង Premier League ខណៈដែលលោក José Mourinho ធ្វើបាន3លីកមាន Premier League, La Liga និងពាន Serie A តបតគ្រូបងវឹក4នាក់ទៀតមានលោកអាន់តូនីញូកាន់តេ,រូបតូមែនសិនី,ជូហ្គែនក្លបនិងលោកល្វីសវ៉ាន់ការលកំពុងធ្វើបានតែពីលីកស្មៅគ្នាផងដែរប្រវត្តិរដូវកាលរបស់លោកកាលេអាន់សូលាទីលឹកពិនលីកកម្ពូលទាំង4មានដូចជាបានជួយក្រុម AC Milan ឈ្នះពិនលីកនៅរដូវកាល2003-2004ជួយ Chelsea ឈ្នះនៅក្នុងរដូវកាល2009-2010 Paris Saint-Germain ឈ្នះនៅក្នុងរដូវកាល2012-2013 និងក្លឹបបាយឺម៉ូនីកឈ្នះនៅក្នុងរដូវកាល2016-2017តបិត្តលោកអិនសូលីទីក៏បានឈ្នះពាន UEFA Champions League ជាមួយនឹងក្រុម Real Madrid បានមួយលើកនៅក្នុងរដូវកាល2013-2014និងជួយក្រុម AC Milan ឈ្នះ UEFA Champions League ពីរលើកនៅក្នុងរដូវកាល2002-2003និង2006-2007ផងដែរ